ជម្រាបសួរមុខមានស្នាមជាប់ហីចាលុយលុយហ៎ស្អែកជីយន្តហោះធ្វើមកយើចាអូមានយន្តហោះមនុស្សខ្លាចតែមនុស្សខ្លាចអីម៉ាមិញការប្រកួតជាមួយដៃគូមិញដែរខ្ញុំចាញ់បន្តខ្ញុំអត់វេលាអូខ្ញុំបានចាញ់អត់បញ្ហាបន្តលើខ្ញុំដឹងតាខ្ញុំឈ្នះពីទឹកស្មាអូខេបានបន្តចាញ់អត់ទេខ្ញុំឈ្នះខ្ញុំឈ្នះពីទឹកស្មាបានចុះមិញនៅពេលដែលគេប្រកាសលទ្ធផលគេលើកដៃតែអីម៉ាមិនដែរឃើញទឹកមុខរៀងអឺអត់យល់ពេលគេលើកដៃអីម៉ាមិនមានអារម្មណ៍មិនដែរ How do you feeling after យកអត់ feeling ទៅអារម្មណ៍អារម្មណ៍ធម្មតាទោះខ្ញុំពីមុនវាយខ្ញុំខ្លាចតិចតិចថាដៃគូខ្ញុំសាកោធំខ្ញុំតាំងអឺខ្ញុំបានចាញ់តែមានខ្លាំងបន្តវាយធម្មតាខ្ញុំបានវាយ5ទឹកអស់កម្លាំងបន្តខ្ញុំបានវាយ5ទឹកគេបាយតឹកបាយតឹកអីខ្ញុំបាយទឹកចា5បាន5ក៏បានដែរគាត់មានខ្លាំងជឺខ្ញុំមានឈាមបន្តអត់បញ្ហាអត់ខ្លាំងយល់ទេអត់ជឺអត់ជឺអត់ឈឺខ្លាំងចាអត់ឈឺខ្លាំងបានវាយទៀតអឺនិយាយទៅអីម៉ាអត់សុបាយចិត្តមួយលទ្ធផលហ្នឹងមែនចាអត់សុបាយចិត្តអឺលេខទី1ខ្ញុំស្រូប5 1គីឡូអឺមួយសប្តាហ៍ពីមួយអឺប្រកួតខ្ញុំអត់ខ្លាំងបន្តអត់បញ្ហានៅលេខទី2ខ្ញុំវាយខ្ញុំដឹងថាទឹក2ខ្ញុំចាញ់តែទឹកមួយទឹកបាយខ្ញុំដឹងតែខ្ញុំឈ្នះខ្ញុំនិយាយជូនលោកគ្រូដឹងតែខ្ញុំឈ្នះស្មាមបានចាញ់អត់ជួយខ្ញុំចង់និយាយជាមួយបណ្ដាគេបានអូចឹងបានន័យថាបើស្មាមអត់អីទេលទ្ធផលមិនបន្តែបើឲ្យចាញ់អត់សុបាយចិត្តស្មាមអត់សុបាយចិត្តតែបន្តអូខេស្មាមអូខេស្មាម means I win and also I lost អូខេអឺបាទអឺចាន់អូខេខ្ញុំមានមុខអីគេឈ្មោះអីគេមុខជុំជុំអឺជុំអូខេអូខេខ្ញុំមានជុំច្រើនមិនតាអត់ជឿខ្ញុំបានស្ទេអាខ្ញុំមិនស្មានឥឡូវនេះអត់អីទេចង់ជួបគាត់ទៀតទេចង់ជួបគាត់ទៀតអត់អឺចាំមិនតាខ្ញុំចង់ហាត់តិចទៀតនឹងបានអូហាត់តិចទៀតចាំជួបគាត់ណាចាអីត្រឡប់មកវិញថ្ងៃស្អែកនេះត្រូវត្រឡប់ទៅប្រាំងវិញហើយចាហើយត្រឡប់មកវិញហ្នឹងនឹងមកចង់ជួបគាត់ទៀតអត់នៅពេលដែលយើងត្រឡប់មកវិញចាបានបន្តខ្ញុំជួយចិត្តវាយជាមួយដៃគូខកគ្នាយល់ដៃគូផ្សេងផ្សេងខ្ញុំចង់ដូខ្ញុំបាននឹងរៀនទៀតអូខេtechniques ចា each opponent has different okay, yeah.ចាបបពិសោតចាបបពិសោតផ្សេងផ្សេងចាបបពិសោតក្បាច់ផ្សេងផ្សេងចាឥឡូវមានអីប្រាប់ទៅបងប្អូនយើងថាស្អីឲ្យមកទៅហើយហើយនឹងត្រឡប់មកវិញនៅថ្ងៃណាចាប្រាប់បងប្អូនប្រាប់អ្នកគ្រប់គ្រងប្រាប់ fan អីគេប្រាប់ទៅ fan អេម៉ាចា fan ខ្ញុំអរគុណ channel for support អីគេ support
គ្រប់គ្រងជួយគ្រប់គ្រងជួយគ្រប់គ្រងអរគុណច្រើនជួយគ្រប់គ្រងខ្ញុំនៅ ring ឈ្មោះគេ ring សង្វៀនសង្វៀនខ្ញុំនៅសង្វៀនមនុស្សច្រើនអេម៉ាលោកធ្វើម៉េចចាអេម៉ាអរអរខ្ញុំអរគុណអរគុណពួកគាត់ចាអរគុណអរគុណច្រើនហ្វេនសំទោខ្ញុំច្រើនមួយទៀតមួយទៀតមិនដាក់ខ្ញុំហាត់ទៀតខ្ញុំខំស្នាអរគុណចាចាអរគុណច្រើនអេម៉ាអរគុណ